បាទជំរាបសួរសូមស្វាគមន៍មកកាន់ Channel បង្រៀនភាសាបរទេសបាទសួស្តីបងប្អូនទាំងគ្នាតើបងប្អូនទាំងគ្នាសុខសប្បាយទេបាទថ្ងៃនេះលោកគ្រូនឹងលើកយកបាទវីដេអូមួយទៀតតាក់ទងទៅនឹងការបង្រៀនសរសេរសំណេរតែងសេចក្តីជាភាសាអង់គ្លេសបាទវីដេអូមុនបងប្អូនទាំងគ្នាបានសិក្សាដល់វីដេអូបាទសំណេរតែងសេចក្តីបាទទី2ចឹងថ្ងៃនេះយើងនឹងបន្តជាមួយនឹងសំណេរតែងសេចក្តីទី3របស់យើងជាបន្តថាតើសំណេរតែងសេចក្តីទី3របស់យើងនេះបាទមានប្រធានបទយ៉ាងម៉េចសូមជម្រាបបងប្អូនទាំងនេះតាមដាននិងសិក្សាជាមួយនឹងលោកគ្រូដូចតទៅបាទ essay writing 3សំណេរតែងសេចក្តីទី3 The PREAH VIHEA Temple បាទណា The PREAH VIHEA Temple ចឹងប្រែថាប្រាសាទព្រះវិហារបាទចឹងបងប្អូនគ្នាសូមមើលណាបាទចំណុចនេះបាទយើងចាប់ដើមតែម្ដងណាតោះCambodia has a lot of ancient temples. Cambodia has a lot of ancient temples. កម្ពុជាមានប្រាសាទបុរាណជាច្រើនបាទ ancient temple ប្រាសាទបុរាណ In most provinces នៅក្នុងខេត្តជាច្រើន Among those ក្នុងចំណោមប្រាសាទទាំងអស់នោះប្រាសាទព្រះវិហារPrasad Preah VIHEA is a sacred shrine. Is a sacred shrine. ប្រាសាទព្រះវិហារគឺជាកន្លែងសក្ការៈបូជាដ៏ស័ក្តិសិទ្ធិគឺជាកន្លែងសក្ការៈបូជាដ៏ស័ក្តិសិទ្ធិ which is located ដែលមានទីតាំងបាទ which is located ដែលមានទីតាំងon the very high and smooth plateau បាទនៅលើបាទខ្ពង់រាបបាទបងប្អូនបាទ plateau បាទនៅលើខ្ពង់រាបដ៏ខ្ពស់ហើយនឹងរាបស្មើបាទនៅលើតំបន់ខ្ពង់រាបដ៏ខ្ពស់និងរាបស្មើAlong the Dong Rai Mountain បាទនៅតាមបណ្ដោយភ្នំដងរែក Along the Dong Rai Mountain តាមបណ្ដោយភ្នំដងរែក In PREAH VIHEA Province បាទនៅក្នុងខេត្តព្រះវិហារ This shrine first built មកទីសក្ការៈបូជាបាទនេះ first built ត្រូវបានគេសាងសង់ជាលើកដំបូង by the king យសោវរ្ម័នដោយព្រះបាទយសោវរ្ម័ន by the king យសោវរ្ម័នដោយព្រះបាទយសោវរ្ម័ន in the 9th century នៅក្នុងសតវត្សទីបាទ9 all forms of this templeគ្រប់ទម្រង់នៃប្រាសាទនេះ all form ណាគ្រប់ទម្រង់ of this temple នៃប្រាសាទនេះ are the basic of Khmer Arts បាទគឺជាមូលដ្ឋាននៃសិល្បៈខ្មែរ are the basic of Khmer Arts គឺជាមូលដ្ឋាននៃស្នាដៃសិល្បៈខ្មែរ include planning បាទរាប់បញ្ចូលទាំងប្លង់បាទរាប់បញ្ចូលទាំងការគូប្លង់ include planning building traps បាទ building traps បាទ building traps បើថាសំណង់ពង្រៀងណាបាទពង្រៀងសំណង់ក៏បានដែរ building traps បាទពង្រៀងសំណង់ and other sculptures និងក្បាច់ចម្លាក់ដទៃទៀត on the sculptures បាទនៅលើក្បាច់ចម្លាក់ we can only see បាទយើងអាចឃើញKhmer script អក្សរខ្មែរ and Sanskrit និងអក្សរ Sanskrit
these evidences ភស្តុតាងទាំងនេះ these evidences ភស្តុតាងទាំងនេះ clearly verify that បញ្ជាក់យ៉ាងច្បាស់ថាបាទ clearly verify that បញ្ជាក់យ៉ាងច្បាស់ថាព្រះវិហារ belonging to ព្រះវិហារជាកម្មសិទ្ធិរបស់ Cambodia ប្រទេសកម្ពុជា under French colony នៅក្រោមអាណានិគមនិយមបារាំង the ព្រះវិហារ temple ប្រាសាទព្រះវិហារ was controlled by Siem បាទ Thailand today បាទត្រូវបានគ្រប់គ្រងដោយប្រទេសសៀមសពថ្ងៃនេះជាប្រទេសថៃ although our country got independence from France ទោះបីជាប្រទេសរបស់យើង got independence from France បានទទួលឯករាជ្យពីប្រទេសបារាំងក៏ដោយទោះបីជាប្រទេសរបស់យើងបានទទួលឯករាជ្យពីប្រទេសបារាំងក៏ដោយ Siem didn't give it to Khmer បាទ Siem didn't give it to Khmer សៀមមិនបានប្រគល់ប្រាសាទនេះមកឲ្យខ្មែរទេ Moreover លើសពីនេះទៅទៀត Siem had used all kinds សៀមបានប្រើប្រាស់ all kinds of malfeasant tricks បាទសៀមបានប្រើប្រាស់បាទល្បិចបាទបានប្រើប្រាស់បាទល្បិចដ៏ខ្មៅកខ្វក់គ្រប់ប្រភេទបាទ use all kinds of malfeasant tricks បានប្រើប្រាស់ល្បិចដ៏ខ្មៅកខ្វក់គ្រប់ប្រភេទ and declare that ហើយបានប្រកាសថាព្រះវិហារ belong to them ព្រះវិហារជាកម្មសិទ្ធិរបស់ពួកគេ In 1962 នៅក្នុងឆ្នាំ 1962 under the premiership of King Norodom Sihanouk បាទក្នុងឆ្នាំ 1962 បាទក្រោមការដឹកនាំណាបាទ premiership បាទក្រោមការដឹកនាំនៅខ្ពង់ខ្ពស់របស់ព្រះបាទសម្ដេចព្រះបាទនរោត្តមសីហនុ The king had tried all his best ព្រះអង្គបានប្រឹងប្រែងបាទអស់ពីកម្លាំងកាយចិត្តព្រះអង្គបានប្រឹងប្រែងអស់ពីកម្លាំងកាយចិត្ត in demanding នៅក្នុងការទាមទារ in demanding នៅក្នុងការទាមទារ by peaceful talk ដោយការចរចាតាមសន្តិវិធី by peaceful talk ដោយការចរចាតាមសន្តិវិធី Finally ចុងបញ្ចប់ The International Court at La A ចុងបញ្ចប់តុលាការអន្តរជាតិនៅឯ La A had charged in unanimity បានឯកភាពបានឯកភាពបាទកាត់ឲ្យដល់នេះបាទឡើយនេះគឺ charge in unanimity បានឯកភាពបានឯកភាពគ្នាថាព្រះវិហារ belong to Cambodia បាទព្រះវិហារជាកម្មសិទ្ធិរបស់កម្ពុជា on the 15th of June 1962 គឺនៅថ្ងៃទី15ខែមិថុនាឆ្នាំ 1962 These enthusiastic news បាទ the enthusiastic news ព័ត៌មានដ៏សប្បាយរីករាយទាំងនេះ had spread across the whole country បានរីកសាយភាយពាសពេញប្រទេសhad spread across the whole country
បាន recipe ពីប្រទេស that made all Khmer people very happy ដែលបានធ្វើឲ្យប្រជាជនខ្មែរទាំងអស់សប្បាយចិត្តយ៉ាងខ្លាំង and cheerful to congratulate high of all sato in accepting នៅក្នុងការទទួលស្គាល់ this temple ក្នុងការទទួលស្គាល់ប្រាសាទនេះ which was becoming ដែលកំពុងតែคล้ายមកជា the Khmer heritage as before កំពុងคล้ายមកជាបេតិកភណ្ឌខ្មែរ as before ដោយកាលពីមុន for this testimony of satisfaction បើ for testimony of satisfaction ដើម្បីជាសាក្សីបាទនៃភាពពេញចិត្តនេះ the chief of state ព្រះមុខរដ្ឋបាទណាបាទ the chief of state បើថាព្រះប្រមុខរដ្ឋ King នរោត្តមសីហនុព្រះបាទនរោត្តមសីហនុ made a formal visiting to ព្រះវិហារបានយាងបាទបានយាងជាផ្លូវការបាទបានយាងជាផ្លូវការទៅទស្សនាប្រាសាទព្រះវិហារទៅទស្សនាប្រាសាទព្រះវិហារ to be the symbol of Khmer heritage ដែលជានិមិត្តសញ្ញាឬក៏ជានិមិត្តរូបដែលជានិមិត្តរូបនៃបេតិកភណ្ឌខ្មែរ on the 5th of January 1963 បាទនៅថ្ងៃទី5ខែមករាឆ្នាំ1963បាទអរគុណច្រើនបងប្អូនទាំងគ្នាដែលបានតាមដានទស្សនាវីដេអូនេះបាទកុំភ្លេចចុច Subscribe Channel របស់លោកគ្រូនិងចុច Like និង Share វីដេអូនេះផងណាដើម្បីចែករំលែកដល់មិត្តភ័ក្តិរបស់យើងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ